ក្រោយកូនតុងទីននាំគ្នាទាលុយស្រាប់តែសឿសធិរាទំលាយអារម្មណ៍យ៉ាងកំសត់បងប្អូនពុកម៉ែព្រមទាំងប្រិមិត្តប្រកាសជាបានដឹងហើយកាលពេលកន្លងទៅថ្មីថ្មីនេះតារាសម្ដែងអ្នកនាងសឿសធិរាបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលស្ទើរតែមិនចង់ជឿខណៈដែលសុកសុកស្រាប់តែនារីម្នាក់បានបង្ហោះនៅលើករណី បណ្ដាញសង្គមរបស់ខ្លួនដល់គួរឲ្យភ្ញាក់ផ្អើលតាកតងទៅនឹងរឿងរ៉ាវរបស់អ្នកនាងសឿសធិរាដែលខូចធ្វើជាមេតុងទីនគ្មានការទទួលខុសត្រូវបងលុយឲ្យកូនតុងទីនដោយនារីរូបនោះបានអះអាងថាជាយាមខលទៅមិនលើកសោះនិងឆាតក៏លែងតបទៀតមិនត្រឹមតែប៉ុណ្ណោះទេក្នុងនោះក៏មានតារាកំប្លែងស្រីពិនក៏បានចេញមក ប្រលះទៅកាន់នាងសឿសធិរាតាកតងទៅនឹងរឿងតុងទីននេះយ៉ាងចាស់ដៃផងដែរដោយស្រីពិនបានលើកឡើងថាខ្ញុំមិនព្រមទេបើលុយខ្ញុំមិនទាន់បានខ្ញុំនឹងផុសបែបនេះរាល់ថ្ងៃមុខមាត់និងតម្លៃរបស់បងស្រីមេតុងទីនសឿសធិរាគ្មានមុខមាត់ក្នុងសង្គមទេបងកុំធ្វើអញ្ចឹងអីបង បងនិយាយថាលុយប៉ុណ្ណឹងហេតុអីមិនឲ្យខ្ញុំមកបងអូបន្ថែមទៀតបងបងថាខ្ញុំបងបងតតទៀតមិនបើបងសុំបីតែលុយប៉ុណ្ណឹងបងមិនឲ្យខ្ញុំផងចោះទម្រាំដល់ដាច់លុយកាន់តែច្រើនតើបងឯងបានលុយពីណាឲ្យខ្ញុំយ៉ាងណាមិញក្រោយរងភ្ជុះភ្លៀងកូនកូនតុងទីនបង្ហោះទៀនលុយលើកឡើងដល់ យ៉ាងល្បីឡើងល្បីខ្លាំងរួចមកស្រាប់តែថ្មីថ្មីនេះអ្នកនាងសឿសធិរាបានបង្ហោះសារហាក់តូចចិត្តនឹងខ្លួនឯងខំសាំងអំពើល្អតាំងពីតូចប៉ុន្តែពេលនេះបែរជាជួបរឿងមិនល្អស្ទើរគ្រប់រឿងជាពិសេសក្រោយពីវិលត្រឡប់ចូលសិល្បៈវិញនៅក្នុងនោះអ្នកនាងសឿសធិរាបានសរសេររៀបរាប់យ៉ាងកំសត់ដូចនេះថាមួយឆាជីវិតខ្ញុំនេះខ្ញុំបានមានបំណង ជួយចិញ្ចឹមមើលថែជីវិតគ្រួសារខ្ញុំទាំងអស់ជាពិសេសគឺឪពុកម្ដាយចាស់របស់ខ្ញុំគិតទៅខ្ញុំចេះជួយមនុស្សនៅជុំវិញខ្លួនតាំងពីអាយុ6ឆ្នាំទោះបីថាការជួយតិចក្តីច្រើនក្តីព្រោះខ្ញុំក្រដែរតែនៅគ្រាចុងក្រោយនេះខ្ញុំទៅបានចូលរួមក្នុងវិស័យសិល្បៈវិញខ្ញុំចាប់អារម្មណ៍ថាពេលខ្ញុំមានបញ្ហាតិចតួចខ្ញុំកំពុងបានព្យាយាមដោះស្រាយដោយមានទំនួលខុសត្រូវយ៉ាងប្រយ័ត្នបំផុតហើយខំទប់ទល់ណាស់តែន
ខ្ញុំគិតពិចារណាទៅទៀតតើអាចមានរឿងអ្វីក្រៅពីក្រោយខ្នងក្រោយពេលខ្ញុំបានវិលត្រឡប់មកបំពេញការងារសិល្បៈរបស់ខ្ញុំវិញដែរទេជុំវិញបញ្ហាខាងលើនេះគេមិនដឹងថាអ្នកនាងស៊ឺសុធិរាកំពុងតែជួបប្រទះនឹងរឿងអ្វីខ្លះនោះទេកំពុង តាមតောင်းជាប់ជីវិតរស់នៅបច្ចុប្បន្នរបស់នាងយ៉ាងដូចម្តេចហេតុនេះមានតែនាងស៊ឺសុធិរាប៉ុណ្ណោះនោះទេដែលអាចបកស្រាយបញ្ជាក់ឲ្យមហាជនបានដឹងច្បាស់ថាតើមានរឿងអ្វីនៅក្នុងគ្រួសាររបស់នាងឬអ្នកខាងក្រៅនៅជុំវិញខ្លួនប្រិមត្តជាទីមេត្រីព្រមមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តដែលបានស្ដាប់និងបានតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមមានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃនោះសូមប្រិមត្តចុច Subsc